ប្រធានាធិបតីអ៊ីរ៉ង់ព្រមមានតបតខ្លាំងបើអ៊ីស្រាអែលសងសឹកនឹងការវាយប្រហារដោយអ៊ីរ៉ង់ប្រធានាធិបតីអ៊ីរ៉ង់លោកអេប្រាហ៊ីមរ៉ៃស៊ីបានព្រមមាននៅថ្ងៃពុធប្រឆាំងនឹងការតបតរបស់អ៊ីស្រាអែលដល់ការវាយប្រហារតាមអាកាសមិនដែលមានពីមុនរបស់អ៊ីរ៉ង់លើរ៉ាត់ឈ្វីសដោយនិយាយថាអ៊ីរ៉ង់នឹងតបតរដល់ធំនឹងខ្លាំងខ្លាលោករ៉ៃស៊ីបាននិយាយដូច្នេះនៅក្នុងពិធីក្បួនព្យុហយាត្រាយោធាប្រចាំឆ្នាំនៅជាក្រុងតេរ៉ង់មួយថ្ងៃក្រោយរដ្ឋមន្ត្រីការពារប្រទេសអ៊ីស្រាអែលបានថ្លែងថាការគំរាមកំហែងរបស់អ៊ីរ៉ង់មិនអាចធ្វើឲ្យរៀលដល់ការឆ្លើយតបរបស់អ៊ីស្រាអែលទេនៅថ្ងៃពុធអ្នកការទូតបន្តជំរុញឲ្យស្ថានភាពបានថមថយរដ្ឋមន្ត្រីការប្រទេសចក្រភពអង់គ្លេសលោកដាវីតខាមេរូនបាននិយាយនៅក្នុងទស្សនកិច្ចមួយនៅក្រុងយេរូសាឡិមថាវាជាការច្បាស់លាស់ដែលអ៊ីស្រាអែលសម្រេចធ្វើសកម្មភាពឲ្យថាចក្រភពអង់គ្លេសសង្ឃឹមថាអ៊ីស្រាអែលឆ្លើយតបតាមវិធីមួយមិននាំឲ្យស្ថានភាពធ្ងន់ធ្ងរតាមដែលអាចធ្វើបានលោកខាមេរូនដែលបានជួបជាមួយរដ្ឋមន្ត្រីការប្រទេសអ៊ីស្រាអែលលោកអ៊ីស្រាអែលខាត់សបានគ្រប់គ្រងដល់ការដាក់ទណ្ឌកម្មមានការសម្របសម្រួលប្រឆាំងអ៊ីរ៉ង់នៅពេលសមាភិកីរបស់លោកក្នុងក្រុមប្រទេស G7 មានឧស្សាហកម្មលូតលាស់ប្រងព្រៀបធ្វើការចរចាគ្នានៅក្នុងប្រទេសអ៊ីតាលីកាលពីថ្ងៃអង្គារក្រសួងការពារប្រទេសអ៊ីស្រាអែលបានដកស្រង់ពាក្យសម្ដីលោករដ្ឋមន្ត្រីការពារជាតិយ៉ាវកូឡានដែលបាននិយាយថាពួកអ៊ីរ៉ង់គ្មានជោគជ័យក្នុងការវាយប្រហាររបស់ពួកគេហើយនឹងគ្មានជោគជ័យក្នុងការធ្វើឲ្យអ៊ីស្រាអែលរីដែរគណៈរដ្ឋមន្ត្រីសង្គ្រាមនៃប្រទេសអ៊ីស្រាអែលដែលរួមមានលោកកាឡាន់ដែរបានប្រជុំគ្នាច្រើនដងកាលពីប៉ុន្មានថ្ងៃកន្លងទៅដើម្បីជជែកដេញដោលគ្នាអំពីជំរឿននៃការតបតរបស់អ៊ីស្រាអែលដោយឡែកអធិការប្រដ័យអាឡឺម៉ង់ស្នើឲ្យប្រទេសចិនប្រើឥទ្ធិពលដើម្បីបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនអធិការប្រដ័យអាឡឺម៉ង់លោកអូឡាស់ហូលបានស្នើដល់មេដឹកនាំចិនលោកស៊ីជីនពីងឲ្យប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនដើម្បីដាក់សម្ពាធដល់ប្រទេសរុស្ស៊ីឲ្យបញ្ឈប់សង្គ្រាមក្នុងប្រទេសអ៊ុយក្រែនក្រោយជំនួបជាមួយលោកស៊ីកាលពីថ្ងៃអង្គារក្នុងរដ្ឋធានីប៉េកាំងលោកសូលបានបង្ហោះសារលើបណ្ដាញសង្គមអេថាមានទឹកមាត់ប្រៃក្នុងប្រទេសរុស្ស៊ីដូចនេះហើយបានជាខ្ញុំស្នើដល់ប្រធានាធិបតីចិនលោកស៊ីឲ្យប្រើប្រាស់ឥទ្ធិពលដែលខ្លួនមានចំពោះរុស្ស៊ីដើម្បីឲ្យលោកពូទីននៅទីបំផុតបញ្ឈប់សង្គ្រាមដ៏ប្រៃផ្សៃមួយនេះលោកបានបន្ថែមទៀតថាលោកស៊ីបានយល់ស្របដើម្បីគ្រប់គ្រងឲ្យមានសន្និសីទស្ដីពីសន្តិភាពមួយនៅក្នុងប្រទេសស្វីសលោកសូលថ្លែងដូចនេះនៅចុងបញ្ចប់នៃដំណើរទស្សនកិច្ចរបស់លោកចំនួន3ថ្ងៃទៅកាន់ប្រទេសចិនដែលក្នុងនោះលោកបានពិភាក្សាលើបញ្ហាជាច្រើនរបស់លោកស៊ីនិងមេដឹកនាំចិនដទៃផ្សេងទៀតលោកស៊ូលកាលពីថ្ងៃអង្គារក៏បានប្រមានជំទាស់នឹងការគម្រាមកំហែងប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមក្រោយពីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin កាលពីខែមុននិយាយថាលោកបានត្រៀមខ្លួនរួចជាស្រេចដើម្បីប្រើប្រាស់អាវុធប្រភេទនេះប្រសិនបើអធិបតេយ្យភាពឬឯករាជ្យរបស់រុស្ស៊ីរងការគម្រាមកំហែងលោកក៏បានប្រាប់លោកស៊ីថាការចូលឈ្លានពានរបស់ក្រុងមូស្គូនៅក្នុងប្រទេសអ៊ុយក្រែនជាការគម្រាមកំហែងដល់សន្តិសុខសកលហើយថាប្រទេសទាំងពីរអាចធ្វើការរួមគ្នាដើម្បីសម្រេចបាននូវសន្តិភាពមួយសម្រាប់ប្រទេសអ៊ុយក្រែនដោយនិយាយសម្ដៅលើវិបត្តិនេះលោកស៊ីនិយាយថាចិនលើកទឹកចិត្តនិងគាំទ្ររាល់កិច្ចប្រឹងប្រែងទាំងអស់ដែលអាចធ្វើបានដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីទៅលើវិបត្តិដែលកើតមាននេះបើតាមការផ្សព្វផ្សាយនៃប្រព័ន្ធព័ត៌មានរដ្ឋចិនលូស៊ីបន្ថែមទៀតថាចិននិងអាឡឺម៉ង់ជាប្រទេសមហាអំណាចសេដ្ឋកិច្ចធំបង្អស់ទី2និងទី3នៅក្នុងពិភពលោកហើយថារដ្ឋាភិបាលក្រុងប៉េកាំងនិងរដ្ឋាភិបាលក្រុងបេឡាំងគួរពិនិត្យមើលនិងអភិវឌ្ឍទំនាក់ទំនងទ្វេភាគីសម្រាប់រយៈពេលវែងនិងយុទ្ធសាស្ត្រដើម្បីធ្វើការរួមគ្នាបង្កើតឲ្យមានស្ថិរភាពនិងភាពប្រកបនិយមឲ្យកាន់តែច្រើនថែមទៀតនៅក្នុងពិភពលោកដោយឡែកហ្វីលីពីននិយាយថាខ្លួននឹងមិនផ្ដល់ការប្រើប្រាស់មូលដ្ឋានយោធាបន្ថែមទៀតដល់អាមេរិកឡើយប្រទេសហ្វីលីពីនបាននិយាយថាខ្លួនគ្មានផែនការក្នុងការផ្ដល់ឲ្យសហរដ្ឋអាមេរិកប្រើប្រាស់ការតែច្រើនថែមទៀតនៅមូលដ្ឋានយោធានៅក្នុងប្រទេសខ្លួនឡើយដោយកម្រិតត្រឹមចំនួនបច្ចុប្បន្នដែលមានទីតាំងសរុបចំនួន9តែប៉ុណ្ណោះប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos Jr. បានប្រាប់ក្រុមអ្នកឆ្លើយឆ្លងព័ត៌មានបរទេសនៅក្នុងទីក្រុង
ាណេលកាលពីថ្ងៃទី15ខែមេសាកន្លងទៅថាការសម្រេចចិត្តរបស់ប្រទេសលោកកាលពីឆ្នាំមុនក្នុងការបង្កើនចំនួនទីតាំងគឺត្រូវបានឯកភាពគ្នានៅក្រុមកិច្ចព្រមព្រៀងលើកម្ពស់កិច្ចសហប្រតិបត្តិការការពារ EDCA និងជាការឆ្លើយតបទៅនឹងសកម្មភាពដ៏គួរឃ្លានរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងប្រទេសចិនបានចោទប្រកាន់ហ្វីលីពីនថាជាអ្នកបង្កឲ្យមានការប្រឈមមួយដោយរំលោភចូលទៅក្នុងអ្វីដែលចិនហៅថាជាបូរណភាពដែនទឹករបស់ខ្លួនចំនួនការតែខ្លាំងឡើងរវាងចិននិងហ្វីលីពីនបានបង្កើតឲ្យមានបញ្ហាជាច្រើនដល់ការរុករកប្រេងនិងឧស្ម័នរបស់ប្រទេសហ្វីលីពីននៅក្នុងតំបន់នោះហើយទោះបីជាមានកិច្ចព្រមព្រៀងរវាងប្រទេសទាំងពីរដើម្បីពិភាក្សាគ្នាឡើងវិញលើការរុករកប្រេងរួមគ្នាក៏ដោយទោះបីជាយ៉ាងនេះក្តីក៏ប្រទេសចិនក្នុងពេលកន្លងទៅបានអះអាងថាហ្វីលីពីនកំពុងបញ្ឆេះភ្លើងឲ្យកាន់តែខ្លាំងឡើងដោយអនុញ្ញាតឲ្យសហរដ្ឋអាមេរិកប្រើប្រាស់មូលដ្ឋានយោធាកាន់តែច្រើនថែមទៀតនៅជិតតំបន់រ៉ូសាដែលអាចមានចំនួនលោក Marcos បាននិយាយថាទាំងនេះជាប្រតិកម្មទៅលើអ្វីដែលបានកើតឡើងនៅក្នុងសមុទ្រចិនខាងត្បូងនិងទៅលើសកម្មភាពដ៏គគ្លើដែលយើងត្រូវដោះស្រាយទីតាំងមូលដ្ឋានយោធា3ក្នុងចំណោម4ដែលយោធាអាមេរិកត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់គឺបែរមុខទៅទិសខាងជើងឆ្ពោះទៅរុកកោះតៃវ៉ាន់និងមួយទៀតស្ថិតនៅជិតកោះស្ប្រាតលីក្នុងសមុទ្រចិនខាងត្បូងដែលជាទីតាំងដែលមានភាពតានតឹងជាញឹកញាប់រដ្ឋាភិបាលក្រុងប៉េកាំងលើកហេតុផលថាទីតាំងទាំងនេះផ្ដល់អធិភាពខ្លាំងដល់អាមេរិកក្នុងករណីមានចំនួនកើតឡើងនៅក្នុងកិច្ចប្រជុំកម្ពុជាត្រីភាគីជាលើកដំបូងកាលពីថ្ងៃទី11ខែមេសាកន្លងទៅប្រធាននាយកប្តីសហរដ្ឋអាមេរិកលោកโจ Biden បានរៀបចំទទួលលោក Marcos និងនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida និងបានស្នើសុំដល់សហភាពអាមេរិកនៅទឹកប្រាក់ចំនួន$128 លានបន្ថែមទៀតសម្រាប់គម្រោងហេដ្ឋារចនាសម្ព័ន្ធនានានៅក្នុងមូលដ្ឋានយោធានៅក្នុងប្រទេសហ្វីលីពីនទាំងនោះលោក Biden ក៏បានគូបញ្ជាក់ឡើងវិញផងដែរពីការតាំងចិត្តមិនអាចបំបែកបានក្នុងការការពារសម្ព័ន្ធមិត្ត Pacific របស់អាមេរិកដោយឡែករដ្ឋមន្ត្រីការពារជាតិអាមេរិកនិងចិននិយាយរួមគ្នាវិញបន្ទាប់ពីអាខានអស់ជាង1ឆ្នាំបន្ទាប់ពីអាខានអស់រយៈពេលជាង1ឆ្នាំកន្លះលោក Lloyd Austin រដ្ឋមន្ត្រីការពារជាតិអាមេរិកនិងសមាភិកីចិនលោកដងជួនបានជួបពិភាក្សាគ្នាជាលើកទី1កាលពីថ្ងៃអង្គារទី16មេសាតាមវីដេអូ Conference នេះជាសញ្ញាដែលបញ្ជាក់ថាមហាអំណាចទាំងពីរមានឆន្ទៈចង់រក្សាកិច្ចសន្ទនារវាងគ្នាបើទោះបីជាទំនាក់ទំនងនៅតានតឹងខ្លាំងក៏ដោយទន្ទឹមនឹងការខិតខំស្វាស្វែងពង្រឹងសម្ព័ន្ធភាពយោធាជាមួយបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដើម្បីទប់ទល់ឥទ្ធិពលរបស់ប៉េកាំងសហរដ្ឋអាមេរិកក៏ព្យាយាមរក្សាបណ្ដាញទំនាក់ទំនងជាមួយចិនឲ្យនៅបើកចំហជាកិច្ចដើម្បីការពារកុំឲ្យមានភាពប្រឈមមុខយោធាដាក់គ្នាតានតឹងខ្លាំងពេកហើយដូច្នេះហើយបានជានៅថ្ងៃអង្គាររដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Lloyd Austin បានជួបជជែកជាមួយរដ្ឋមន្ត្រីក្រសួងការពារជាតិចិនដងជុនតាមប្រព័ន្ធវីដេអូបតាមអ្នកនាំពាក្យមន្ត្រីបញ្ជាការអ្នកទទួលខុសត្រូវទាំងពីរបានពិភាក្សាគ្នាអំពីទំនាក់ទំនងផ្នែកការពារជាតិរវាងសហរដ្ឋអាមេរិកនិងសាធារណរដ្ឋប្រជាមានិតចិននិងអំពីបញ្ហាសន្តិសុខតំបន់និងពិភពលោកដោយរំលឹកអំពីភាពចាំបាច់នៃការរក្សាបណ្ដាញប្រសើរតាក់ទងយោធារវាងមហាអំណាចទាំងពីរលោក Lloyd Austin បានបញ្ជាក់ជាថ្មីថាអាមេរិកនឹងបន្តហោះហើរល្បាតលើផ្ទៃសមុទ្រនិងធ្វើប្រតិបត្តិការប្រកបដោយសុវត្ថិភាពនិងទំនួលខុសត្រូវលើគ្រប់ទិសទីដែលអនុញ្ញាតដោយច្បាប់អន្តរជាតិសេរីភាពនៃចរាចរណ៍ក្នុងមហាសាគរធានាដោយច្បាប់អន្តរជាតិនិងពិសេសក្នុងសមុទ្រចិនខាងត្បូងត្រូវតែគោរពជាចាំបាច់នេះជាពាក្យសង្កត់ធ្ងន់បន្ថែមរបស់លោករដ្ឋមន្ត្រីការពារជាតិអាមេរិកទៅកាន់សមាភិកីចំណែកខាងភាគីចិនវិញតាមសេចក្តីថ្លែងការណ៍លោករដ្ឋមន្ត្រីក្រសួងការពារជាតិចិនបានប្រាប់ទៅសមាភិកីអំពីការផ្ដល់ទំនុកចិត្តឲ្យគ្នាទៅវិញទៅមកក្នុងនាមជាមហាអំណាចចិននិងអាមេរិកត្រូវតម្កល់សន្តិភាពជាវត្ថុដ៏មានតម្លៃនិងស្ថិរភាពជាវត្ថុដ៏សំខាន់បំផុតវិស័យយោធាជាលំនឹងនៃការអភិវឌ្ឍទំនាក់ទំនងទ្វេភាគីនិងការពារវិបត្តិធ្ងន់ធ្ងរផ្សេងៗប៉ុន្តែចិនមានចំហរជាច្បាស់ដដែលចំពោះតៃវ៉ាន់តៃវ៉ាន់ជាខេត្តមួយរបស់ចិនដែលមិនទាន់បង្រួបបង្រួមបានតៃវ៉ាន់ជាស្នូលនៃផលប្រយោជន៍គ្រឹះរបស់ចិននិងជាផលប្រយោជន៍ដែលគ្មាននរណាអាចប្រមាថបានទេនេះប្រសាសន៍របស់លោកដងជួនដ
ោយអំពាវនាវឲ្យសហរដ្ឋអាមេរិកគោរពការទាមទារអធិបតេយ្យភាពរបស់ចិននៅសមុទ្រចិនខាងត្បូងលោករដ្ឋមន្ត្រីការពារជាតិចិនបានគូបញ្ជាក់ថាអាមេរិកត្រូវតែទទួលស្គាល់ជំហរដាច់ណាត់របស់ប៉េកាំងហើយចាត់វិធានការជាក់ស្ដែងដើម្បីសន្តិភាពតំបន់កិច្ចសន្ទនារវាងគ្នានេះប្រព្រឹត្តទៅជួនចំពេលសហរដ្ឋអាមេរិកកំពុងរឹតចំណងសម្ព័ន្ធភាពយោធាជាពិសេសជាមួយហ្វីលីពីននិងជប៉ុនតែជាការផ្ដោះប្ដូរសម្ដីរបស់ថ្នាក់ដឹកនាំជាន់ខ្ពស់យោធាអាមេរិកចិនលើកទី1គិតចាប់តាំងពីខែវិច្ឆិកាឆ្នាំ2022មកកាលនោះប្រមុខមន្ត្រីបញ្ជាការបានជួបរដ្ឋមន្ត្រីការពារជាតិចិននៅកម្ពុជាហើយប្រកាសផ្ដាច់ទំនាក់ទំនងជាន់ខ្ពស់ជាមួយវ៉ាស៊ីនតោនដើម្បីប្រឆាំងនឹងទស្សនកិច្ចរបស់ប្រធានសភាអាមេរិកលោកស្រីណានស៊ីបេឡូស៊ីនៅតៃវ៉ាន់បន្ទាប់មកចិនអាមេរិកផងកាន់តែជ្រៅក្នុងភាពតានតឹងក្រោយពីបាឡុងចារកិច្ចចិនបានហោះចូលដែនអាកាសអាមេរិកអាមេរិកនិងចិនទើបព្រមព្រៀងភ្ជាប់កិច្ចសន្ទនាយោធារវាងគ្នាឡើងវិញកាលពីខែវិច្ឆិកាឆ្នាំ2023ប៉ុណ្ណោះ